Bye. ស្វាគមន៍ប្រិយមិត្តទាំងឡាយទៅជាទាំងឆ្ងាយទៅថ្មីទាំងចា៎ថ្ងៃនេះដែរអេមីថានេះនឹងមកសម្រាយជាបន្តនៅរឿងប្រអងម្ចាស់លក្ខខ្លួនរឿងរបស់យើងបានចូលមកដល់ភាគទី15នេះភាគក្រោយគឺជាភាគបញ្ចប់ហើយណាបើសិនជាបងអូនមិនទាន់ចុច ត្រង់គិតតែម្នាក់ឯងឡើងមកសទូធំក្រោយមកទៅសំណាក់យាយចេញមកឈរជាមួយដោយពួកគេនឹងឈរមើលប្រចាំជាមួយគ្នាបារាក៏និយាយគ្នាបារាប៉ែតឈរក៏បាននិយាយថាបើសិនជាពួកយើងរត់គេចមិនបានជោគជ័យទេកូនរបស់ពួកយើងនឹងត្រូវស្លាប់ប៉ុន្តែបើសិនជាពួកយើងរត់គេចបានហើយយ៉ាងណាក៏ដោយអនាគតទៅកូនយើងនឹងត្រូវរស់នៅលាក់ខ្លួនពេញមួយជីវិតបងមិនចង់ឲ្យមានរឿងនេះកើតឡើងឡើយដោយអញ្ចឹងហើយសំណាក់យាយក៏បានសួរថាតើពួកយើងគួរតែធ្
mình tham mê rồi với cả lan cả đau ý. Bọn á, nâng thơ cực giang tặng á, nằm bây tại ai bà con thà, con rồi bỏ bụi dương á, nơi miên chỉ vấn. Con bụi dương á, cứ trôi tại nơi ruột chạy đại khát. Bởi anh chăng tại hào ý, xong nãy giấy á, cậu bạn dôn prom chùi môi tới cho. Bà thô máu, bụi kê tặng á, khả nếu cậu bạn thơ đồng nào bỏ tại can đi chạy vẹn vinh. Anh nợt đai nâng nà, mà dụm nâng á, tớ mau nâng tại mà cả lấy nâng á. Hào ý bà chô á, con cậu bạn ទៅវិញទៅបើសិនជាព្រះរាជាបានដឹងថាពេជ្រឈរមកកានទីនេះគឺច្បាស់ជាមានបញ្ហាធំជាងមិនខានទេហើយពេលនោះឯងនឹងប៉ះពាល់ដល់កូនរបស់ពួកគេទៀតប៉ុន្តែពេជ្រឈរក៏បានប្រាប់វិញថាអូនកុំបារម្ភអីបងមានគម្រោងរបស់បងឯងប៉ុន្តែបងដូចជាឆ្ងល់រឿងមួយដល់ហើយវាដូចជាមិនអាយទេដែលថាត្រឹមតែមួយយប់សោះព្រះរាជាក៏មានស្មារតីដឹងខ្លួនមកវិញបានតើមានរឿងអ្វីដែលបងមិនបានដឹងឬពួកគេនាំគ្នានឹងគិតយូរៗទៅក៏បាននឹកឃើញទៅដល់ស
ពិត ប៉ាឆោវ៉ាក៏ច្បាស់ហ្មងថានឹងគឺជាស្នាដៃរបស់មយងយូនដោយមយងយូនបានមើលលួចយកសភៅហ្នឹងនៅថ្ងៃដែលសំណាក់យាយបានចេញតែធ្វើបុណ្យនៅក្រៅរាជវាំងនោះហ៎ប៉ាឆោវ៉ាគិតថាគឺមានតែកូនគាត់ម្នាក់គាត់ដែលបានស្គាល់សភៅមួយហ្នឹងរួចហើយក៏ចង់បើកមើលថាក្នុងសភៅហ្នឹងគឺជាសភៅអីអញ្ចឹងណាដូច្នេះហើយនៅថ្ងៃស្អែកឡើងប៉ាឆោវ៉ាហ្នឹងក៏បានចម្រិតសួរកូនភ្លាមតើជាអីមែនទេដែលបានយកសភៅហ្នឹងប
អ្នកយោពេលឈរក៏បានសួរកូនតើឯងមានបានដឹងថាខ្លួនឯងនឹងកំពុងតែធ្វើអីដែរទេឯងក៏កំពុងតែទាញឪពុកខ្លួនឯងឲ្យទៅរកសក្តីស្លាប់ហើយវិញយូនក៏បានតបវិញខ្ញុំធ្វើនេះគឺនៅក្នុងនាមជាកូនរបស់ពុកនឹងហើយវាគឺជាទួនាទីដែលជួយកែតម្រូវឲ្យខ្លួនឯងពីខុសឲ្យមកជាត្រូវវិញប៉ុន្តែពេលឈរក៏បានសួរតទៀតឯងស្អប់យើងខ្លាំងដល់ថ្នាក់នឹងឬតើឯងទៅចូលដៃគ្នាជាមួយនឹងខាងសត្រូវដើម្បីតែឲ្យគេមកសម្លាប់ឪពុកឯងអញ្ចឹងឬវិញយូនក៏បានតបទាំងម៉ាត់ម៉ាត់ថាចាខ្ញុំស្អប់ពុកខ្ញុំខឹងពុកមកឡោះហើយពេលឈរក៏ចង់ខុំកូនខ្លួនឯងហ្នឹងຕົកនៅតែក្នុងបន្ទប់ប៉ុន្តែមយងយូនក៏បានសុំបដិសេធនាងនឹងទៅរាជវាំងហើយក៏ព្យាបាលព្រះរាជារាល់ថ្ងៃរហូតតដល់ថ្ងៃដែលព្រះរាជានឹងបានជាសះស្បើយត្រឡប់មកវិញហើយបើសិនជាពេលឈរហ្នឹងនៅតែមិនព្រមឲ្យនាងធ្វើអញ្ចឹងទេនាងនឹងរើទៅរស់នៅកន្លែងផ្សេងហើយពេលឈរចង់ឈ្នះចិត្តកូនដែរគាត់ក៏បានហៅឲ្យមូបែកមកនាំមយងយូនហ្នឹងយកទៅឃុំទុកនៅក្នុងបន្ទប់ឥឡូវនេះភ្លាមតែមានឯណាមូបែកឥឡូវគឺនៅខាងមយងយូននោះអីគេក៏បានសុំពេលឈរឲ្យអនុញ្ញាតឲ្យអ្នកនាងរបស់គេហ្នឹងទៅហើយបើសិនជាយល់ព្រមឲ្យអ្នកនាងរបស់គេទៅកាន់រាជវាំងគេនឹងយល់ព្រមធ្វើតាមគ្រប់យ៉ាងដែលលោកម្ចាស់របស់គេហ្នឹងបាននិយាយមកចង់ឲ្យគេទៅស្លាប់ហ្នឹងក៏គេព្រមទៅតាមដែរដល់ដំណាក់កាលហ្នឹងទៅហើយពេលឈរក៏បានយល់ព្រមអនុញ្ញាតឲ្យកូនហ្នឹងចេញទៅចុះប៉ុន្តែដល់ពេលកូនរបស់គាត់ចេញទៅមែនគាត់ក៏បាននិយាយថាខណៈពេលដែលឯងចេញផុតទ្វារនេះឯងនឹងលែងជាកូនស្រីរបស់យើងទៀតហើយទោះបីជាយ៉ាងនេះក្តីមយងយូនឹងនៅតែដើរចេញទៅដដែលហើយនាងក៏បានដើរចេញពីផ្ទះទាំងមុខសពូននាងក៏បានចេញមកសង្ងំយំតែម្នាក់ឯងដែលនៅកំឡុងពេលហ្នឹងព្រះរាជាទៀតក៏បានមកឃើញបានតែដែរព្រះអង្គក៏បានខំយាងមកតាមប៉ុន្តែពេលដែលបានឃើញមយងយូនកំពុងតែយំបែបនេះព្រះអង្គមិនបានហ៊ានមកអីឡើយប៉ុន្តែចៃដន្យអីពេលដែលអូវល់បានមកឃើញព្រះអង្គហើយនាងក៏បានស្រែកហៅព្រះអង្គបែបនេះហើយមយងយូននាងក៏បានលើកដូចគ្នានាងក៏ខំប្រឹងជួយទឹកភ្នែកចាញ់រួយហើយក៏បានដើរមករកព្រះរាជាទៀតហើយការដែលព្រះរាជាទៀតមកកាន់ទីនេះគឺព្រោះតែចង់នាំនាងទៅកាន់រាជវាំងដោយសារតែព្រះរាជាក៏ពន់តែមិនស្រួលព្រះកា
ពួកគេទាំងពីរនាក់ក៏បានចេញមកសាងសងគ្នានៅសួនផ្ការីកសម្ងាត់មកកន្លែងនេះឥឡូវហ្នឹងគឺដល់រដូវផ្ការីចហើយសម្រាប់បំប្រងខ្លាំងណាស់ដល់ពេលបានគូស្នេហ៍ស្អាតស្អាតមកឈរនៅនឹងទៀតសម្រាប់នៅទីនេះក៏កាន់តែលេចធ្លោថែមមកកម្រិតទៀតហើយរឿងក៏បានកាត់មក
ngày bàn tòm nơi ả riêng bà lăng. Bà tòa bì bà rìa chía bàn bà chôm chung nụ bụng mặt trầy rùi hói. Lúc đó bè đai bà ơn dương tờ can đồng nạ vinh. Bà ơn á có sắp tại mình xua bà ca chìa khăn tay mà đồn. Bà ơn có bàn hai ơi mà dùng dù nâng á mò bình nạ thay bà ơn bàn tay tờ mớ. Mà dùng dù bè đại bàn bình nạ bà ơn rùi hói á niêng có bàn đi dạy thà. Chịp cho bà bà rìa chía cứ đa ọt smà khả nè tì. Niêng bà chì chăng ai bà rìa chía nâng á xùm rãi bàn Hai chia có mình trong staff đồng bộ miền ở bãi biển mà dọn dùn đấy. Bà ông có ban đây em mà dọn dùn nó ngay trên từ bên tới. Mạnh mà chơi nên non bà ông ấy chọn pe té. Nè chữ ngữ kế lặng chơi chương pe tiền mỏng á. Bà tòa bị nô tiền máu mà dọn dùn nó có ban mà can đồng nạ bà địa tiền diên. Đau bà địa tiền diên đó ban anh chơi kêu sợ so nó ai mà can địa chơi vàng. Bom non rồi bỏ bà ông cứ cho ngài kêu sợ so nó ngay mà chua chua mà dọn dùn. Đã bây tại bà ca bật group giang nó tại ở những ban đăng. Bà ông cho ai mà dọn dùn nó ngay chụp khăn ở khuôn ai tiền tư. Mình cho ngài niếng á sang bà can tại trơn. Hai nam mối có mình chàng ai niếng miên tùm ngôn tông nè khăn ông khuôn. Cô sọ sọ có ba đại ra bạp tạc căn bà dòng dôn thà. Bê đai xong đại dây, trơ riêng á phỉ sai cho tạc khăn ông vang chùm nồng bà rìa chiều môn nấu. Ở bộ gặp bỏ ai nhá khôi chất khăn nè. Đó thân ạ cô đó ban lốt bởi lời chú rô xong lạp khuôn. Bọn tay ban mà đai rồi bỏ ai nhá cứ chỉ nhẹ chui xong cổ con. Cảo ai máu, bộ kê tàng pi nè có xa lãnh khăn nè. Hai có bàn điệp ca chùm mùi khăn nè. Ở bộ gặp bỏ ai nhá có Rương ra gương viên mặt bàn chọc trầm năng lao y. Bê đai ở bộ rồi bỏ ấy. Bạn đang tha xong đại dây ruột nơi rong tốc. Đau xong đại dây bạn thơ phương át tạc hết. Bạn tòa bị con pro rồi bỏ trông trâu bạn kê xong lạp. Bạn tay xong nàng là ở đây. Bê cho nó có bạn mà chui toàn bê về lìa. Bà tòa mà tiết mau. Xong đại dây có miên cùng rong thơ phương khiết bè đi chiêu môn nô. Hai bà tòa bị bạn thơ phương khiết tờ lửa bè đi chiêu hao y. Bê cho có bạn nôm xong đại dây nó mà can bê rồi bỏ khuôn. Nằm bê tài lẽ khuôn để sang xong bà tập hiếm. Đai đại ca nông đáy mà dùng dù nó cứ miên ở dụ bạn mà khô bay. Bê cho có bạn mà xong bà bôn đai, xong ai xong nại dây dây bùa nơi tì ni. Bà bôn bè cho á, các bạn dùa prom. Bọn tài nơi dụng năng đai, có miên chôn bận mộng mà khá rôm năng á, bàn ta mà xong lạp xong nại dây đọc tè bè cho tài mà đông. Hai bùa kê á, các bạn dùa chả lom, tha bà đai rồi bò mà dòng dùn á, cứ chưa xong nại dây. Bùa kê á, các bạn xong lạp bà đai mà dòng dùn chào bà đau y. Bè cho á, quạt chô mà chui bà bôn rồi bà quạt mình toàn tì. Rì ai bà bôn với nhá, các bạn ai bà đây nữa tài chát ca bùa chôn bận mộng tặng ơn hữu tư. Bù ấy, bà xin chì bùa kê bạn đăng thà, bè cho á, cứ chỉ nhẹ lẹ xong nại dây hói. របស់ពេតឆោះហ្នឹងមិនមានសុខភាពទេប្រពន្ធពេតឆោះក៏សោកចិត្តស្លាប់ដើម្បីតែឲ្យកូនរបស់ខ្លួនឯងហ្នឹងបាននៅរស់អញ្ចឹងហើយពេតឆោះហ្នឹងបាញ់នៅមើលថែគាត់ឡើយគាត់បានឲ្យប្តីហ្នឹងតែចាត់ការពួកនោះឲ្យលឿនលឿនទៅពេតឆោះគាត់ក៏បានចេញទៅតាមបង្ខំចិត្តហើយចំពោះរូបភាពទាំងអស់ហ្នឹងដែរពេលដែលមូបែកបានមកឃើញគេបែរជាមើលច្រឡំថាពេតឆោះហ្នឹងគឺជាអ្នកសម្លាប់ប្រពន្ធខ្លួនឯងទៅវិញចំណែកឯពេតឆោះ
ឯងឡើយសូម្បីតែឯងក៏មិនមានជីវិតរស់នៅដូចគ្នាដើម្បីតែបានជួយឯងឪពុករបស់ឯងសុខចិត្តមិននៅជួយប្រពន្ធនេះហើយគឺជាមូលហេតុដែលគាត់គិតថាគឺមកពីគាត់គឺគាត់ណាជាអ្នកធ្វើឲ្យប្រពន្ធរបស់គាត់ស្លាប់គាត់ណាជាអ្នកសម្លាប់ប្រពន្ធខ្លួនឯងទាំងអស់នេះគឺសុទ្ធសឹងតែជាកម្មរបស់ពួកឯងម្យងយូណាបានដឹងការប៉ិនអញ្ចឹងហើយនាងយំឡើងចង់ហាងភ្នែកតែម្ដងលុះពេលដែលគ្រូសកសធ្វើដំណើរត្រឡប់ទៅវិញអង្គរៈបរិជិទាយាតក៏បានសុំសួរគ្រូសកសនឹងបន្តិចគេចង់ដឹងពីវាសនារបស់ម្យងយូនហើយនឹងបរិជិទាយាតគ្រូសកសគ្រាន់តែនិយាយថាវាសនារបស់បរិជិទាយាតគឺដឹងតែបានឡើងទៅជាស្ដេចចំណែកឯវាសនាម្យងយូនខ្ញុំមើលដូចជាមិនឃើញថានាងមានទ្រព្យសម្បត្តិឬមកកិត្តិយសអ្វីសោះបើអញ្ចឹងមិនបានន័យថាពួកគេទាំងពីរនេះមិនមែនជាគូជាមួយគ្នាពួកយើងគួរតែជឿពាក្យគ្រូឬមកអត់ទេនេះរួយពីនោះទៀតមកពេលដែលម្យងយូននាងយំអស់ចិត្តអស់ចង់ហើយបរិជិទាយាតក៏បានមកបបួលនាងផឹកដើម្បីតែអាចឲ្យនាងឈប់សែតបានព្រះអង្គក៏បានព្យាយាមនិយាយរឿងរ៉ាវផ្សេងៗធ្វើឲ្យម្យងយូនអាចសើចឡើងវិញបានមិនត្រឹមតែប៉ុណ្្នឹងទេព្រះអង្គនិយាយឡើងផ្អែមល្ហែមដាក់នាងតែម្ដងណាដោយព្រះអង្គបានមានបន្ទូលថាខ្ញុំតាក់ចិត្តជាមួយនាងហើយឲ្យតែបានឃើញនាងគឺខ្ញុំសប្បាយចិត្តតែម្ដងរួយហើយព្រះអង្គក៏បានទាញឲ្យម្យងយូនមកអង្គុយក្បែរព្រះអង្គព្រះអង្គថែមតែបានថាមនាងទៀតព្រះអង្គអត់មាត់អត់មាត់ទេប៉ុន្តែស្វីតមិនណយដែរហ្នឹងណាបន្តមកទៀតមកពេលដែលម្យងយូនចូលមកសម្រាកនោះនាងក៏បានកេងសម័យនឹកឃើញរឿងល្អល្អធ្វើជាមួយនឹងបរិជិទាយាតនាងសម័យតាំងពីថ្ងៃដែលពួកគេបានរៀបការคล้ายๆជាមួយគ្នានោះដែលឪពុករបស់នាងបានរៀបចំឲ្យដើម្បីតែឲ្យវាសនារបស់នាងបានល្អត្រឡប់មកវិញពួកគេទាំងពីរក៏ចាប់ផ្ដើមស្គាល់គ្នាក្នុងនាមជាបេគូហើយនឹងវ៉ាងគូអនុសាវរីយ៍ពួកគេមានច្រើនដែរហ្នឹងណារាប់មិនចង់អស់ទេរហូតតដល់ពេលដែលពួកគេទាំងពីរនោះបានស្គាល់អត្តសញ្ញាណគ្នាពិតពេលហ្នឹងហើយការឈឺចាប់ក៏បានជ្រៀតជ្រែកចូលមកក្នុងតំណែងពួកគេទាំងពីរនេះសំខាន់នៅថ្ងៃមួយនោះព្រះរាជាដែលជាបិតាបរ
រាជាទាយាដែរក៏មានបន្ទូលមកកាននាងថាយើងដឹងថានាងគឺជាក្មេងស្រីចិត្តល្អម្នាក់នាងបានជួយព្យាបាលឲ្យយើងធូរស្បើយយើងពិតជាអរគុណនាងខ្លាំងណាស់នាងចង់បានអ្វីយើងនឹងឲ្យនាងទាំងអស់ប៉ុន្តែយ៉ាងណាយើងមិនអាចអនុញ្ញាតឲ្យនាងនៅជាមួយនឹងព្រះរាជាទាយាបានឡើយមិនមែនត្រឹមតែដោយសារតែឪពុករបស់នាងទេណាគឺព្រះរាជាទាយាត្រូវការមនុស្សដែលព្រះអង្គអាចពឹងផ្អែកបានអ្នកដែលអាចជួយព្រះអង្គបានពេលដែលព្រះអង្គស្ថិតក្នុងសភាពលំបាកតើនាងយល់ពីអ្វីដែលយើងនិយាយហើយមែនទេអត្តន័យរបស់ព្រះអង្គគឺមិនចង់ឲ្យពួកគេទាំងពីរនាក់នឹងស្រឡាញ់គ្នាហើយក៏បានរៀបការជាមួយគ្នាអញ្ចឹងណាមយងយូនឯងមយងយូនកំពុងតែរំភើបសោកសោកដល់ពេលដែលឃើញដល់រឿងហ្នឹងនាងក៏សែនមកវិញបារោយនៅយប់នេះផងដែរយើងក៏បានឃើញព្រះយទាយាបានយាងមកមានបន្ទូលជាមួយលោកទេប្រឹក្សាបន្តិចព្រះអង្គបានមានបន្ទូលថាបើសិនជាលោកចង់ជួយដូសុងលោកក៏សារភាពគ្រប់យ៉ាងហើយក៏យល់ព្រមទទួលទោសទៅប៉ុន្តែលោកទេប្រឹក្សាក៏បាននិយាយវិញថាបើសិនជាទូបង្គំជាប់ទៅជាជន់ក្បត់ម្ចាស់ស្ត្រីហើយនិងព្រះអង្គដូសុងក៏មិនបានរួចខ្លួនដូចគ្នាបើសិនជាព្រះអង្គចង់ជួយព្រះអង្គដូសុងព្រះអង្គក៏ដោះលែងទូបង្គំទៅព្រះយទាយាក៏មានបន្ទូលវិញចំពោះខ្ញុំបៃតាហើយនឹងចូលសិនទាំងមូលគឺមានអត្តន័យជាម្ចាស់ស្ត្រីហើយនឹងដូសុងទៅទៀតពួកយើងជួបគ្នាម្ដងទៀតនៅកន្លែងសួរចម្លើយរួយហើយព្រះអង្គក៏បានយាងចេញទៅបានលុះដល់ពេលដែលមេឃរៀងភ្លឺស្រាងស្រាងមកពេលដែលអង្គរៈព្រះរាជាបានមកឆែកមើលអ្នកតោស្រាប់តែបានអស់បានមិនដឹងថាអ្នកតោហ្នឹងមានអ្នកចូលមកដំដោះតាំងពីពេលណាសោះរួយមកយើងក៏បានឃើញប៉ែតឈរហ្នឹងចូលមកជួបជាមួយលោកទេប្រឹក្សាហើយនឹងមន្ត្រីយូនអ្នកដែលជួយដំដោះមន្ត្រីទាំងពីរនេះគឺជាប៉ែតឈរហ្នឹងឯងប៉ែតឈរក៏បានបង្ហាញថ្នាំពុលចំនួន2គ្រាប់ហើយគាត់ក៏បាននិយាយថាបើសិនជាពួកលោកហ៊ានតែក្បត់ខ្ញុំម្ដងទៀតពួកលោកដឹងតែចែករយជាមិនខានឡើយនិយាយទៅប៉ែតឈរហ៊ានធានាថាពីរអ្នកហ្នឹងស្មោះជាមួយគាត់ទេអញ្ចឹងហើយគាត់ក៏បានឲ្យមន្ត្រីទាំងពីរអ្នកហ្នឹងលេបថ្នាំពុលហ្នឹងទៅហើយបើសិនជាលោកទេប្រឹក្សាហ្នឹងយល់ព្រមបញ្ជាតបឲ្យកនៅខាងគាត់ចាំគាត់ឲ្យថ្នាំបន្សាបទាំងពីរដបហ្នឹងលោកទេប្រឹក្សាគាត់ចង់ដឹងតែរឿងមួយទេតើបន្ទាប់ពីនោះមកនរណាគេនឹងឡើងគ្រងរាជប៉ែតឈរក៏បានប្រាប់ថាមាននរណាគេទៀតក្រៅពីព្រះអង្គដូសុងលើអញ្ចឹងហើយលោកទីប្រឹក្សាក៏បានយកថ្នាំពុលហ្នឹងមកលេបយ៉ាងស៊ីផុយតែម្ដងហើយសំខាន់ណាគាត់អត់មានត្រូវការទឹកទៀតលេបគឺគឺយកតែម្ដងមន្ត្រីយូនឃើញអញ្ចឹងគាត់ក៏ចេះតែយកមកតាពីតាមអញ្ចឹងទៅចុងក្រោយ3អ្នកគេហ្នឹងសហការគ្នាសារជាថ្មីជាលើកទី2លោដល់ថ្ងៃស្អែកឡើងនៅអារាជបាឡាំងឯណាព្រះរាជាពិតជាខ្ញាល់ខ្លាំងណាស់លោកទីប្រឹក្សាហើយនឹងប៉ពួកហ្នឹងបានរួយខ្លួនអស់លីងទាំងដែរព្រះអង្គខំកំចាត់ជន់ក្បត់នៅក្នុងរាជវាំងណាស់ដែរប៉ុន្តែព្រះអង្គក៏កំចាត់មិនចេះអស់ទាល់តែសោះរីឯពួកមន្ត្រីវិញក៏បានបន្តគ្នាទៅមកឡើងវល់ពេញកន្លែងប្រជុំរំពេចនឹងដែរព្រះរាជាក៏ធ្វើទុកខ្លាំងមែនតើព្រះអង្គមិនអាចបន្តការប្រជុំនឹងបានទៀតទេព្រះអង្គត្រូវចូលមកសម្រាប់ភ្លាមៗតែម្ដងហើយសំខាន់ពេលហ្នឹងមយងយូនក៏មិនបាននៅក្នុងវាំងទៀតដោយនាងបានចេញទៅលេងផ្ទះបាត់ទៅហើយតែមានឯណាមយងយូនចេញមកហ្នឹងគឺត្រូវបានប៉ះពួករបស់លោកទីប្រឹក្សាហ្នឹងក៏ពងតែចាប់ខ្លួនឯណាចំណែកឯព្រះរាជាព្រះអង្គខំអស់ពីសមត្ថភាពដែរប៉ុន្តែព្រះអង្គប្រឹងបានត្រាំតែប៉ុណ្្នឹងទេហើយដោយព្រះអង្គមិនអាចបន្តកិច្ចការនៅក្នុងវាំងបានតទៅទៀតព្រះអង្គក៏បានសុំផ្ទេររាជដោយលើកឲ្យព្រះយទាយាហ្នឹងឡើងទៅជាព្រះរាជាគ្រប់គ្រងប្រទេសជំនួសដូច្នេះហើយពិធីផ្ទេរតំណែងព្រះរាជាក៏បានចាប់ប្រព្រឹត្តទៅភ្លាមៗតែម្ដងដោយក្នុងនោះគឺមានវត្តមានពួកមន្ត្រីហើយនិងម្ចាស់ស្ត្រីនឹងមកធ្វើជាសាក្សីព្រះរាជាសុំពេលវេលាសម្រាប់ព្យាបាលជំងឺឲ្យបានជាសះស្បើយនិយាយទៅគឺព្រះអង្គសុំចូលនិវត្តន៍ហើយឯម្ចាស់ស្ត្រីឯណាព្រះនាងពេញចិត្តនឹងឃើញបុត្រច្បងរបស់ខ្លួនណាឡើងទៅជាព្រះរាជាខ្លាំងណាស់ដោយសារតែបុត្រព្រះនាងគឺជាបុត្រឆ្លាតហើយក៏មានទឹកប្រតិល្អព្រះអង្គក៏ចេះគិតគូរបានវែងឆ្ងាយមិនមែនជាមនុស្សឆាប់ឆេវឆាវឡើយសរុបមកគឺព្រះអង្គគាត់ណាល្អឡើងចង់ 100% ហើយហ្នឹងហើយចាប់តាំងពីពេលនេះតទៅអេដមីនសូមបដូរហៅពីព្រះរាជាយាតមកជាព្រះរាជាវិញឯណាព្រះរាជាថ្មីអង្គនេះសង្ហាអស់ញ៉ៃហ្មងណាហើយមើលទៅក៏ឡើងអង្គអាចទៀតព្រះរាជាក៏បានយាងមករាជបល្ល័ង្កហើយក៏បានដោះស្រាយកិច្ចការប្រទេសជាតិជាមួយពួកមន្ត្រីជាបន្តទៀតព្រះអង្គក៏មានបន្ទូលឡើងថាព្រះរាជាមុនណានឹងត្រូវយាងទៅព្យាបាលជំងឺនៅឯរាជវាំងម្ដងអាសន្នរីឯម្ចាស់ស្ត្រីដែលហ៊ានសម្លាប់នារីធ្វើតែមហោបាហាដែលនារីម្នាក់នោះមានបំណងចង់ធ្វើគុតព្រះរាជាអញ្ចឹងហើយព្រះអង្គត្រូវដកតំណែងម្ចាស់ស្ត្រីចេញហើយក៏ត្រូវបង្ខាំងម្ចាស់ស្ត្រីនឹងឲ្យនៅក្នុងផ្ទះឯកជនដាច់ដោយឡែកចំពោះព្រះអង្គដូសុងក៏ព្រះរាជានឹងដកតំណែងជាព្រះរាជបុត្រចេញដែររួយហើយក៏បានឲ្យចាក់ចេញពីរាជធានីទៀតផងមើលទៅបំណងរបស់ព្រះរាជាដូចជាមិនមែនជាបំណងមិនល្អអីទេព្រះអង្គធ្វើនេះគឺសុទ្ធតែចង់ការពារទ្រង់ទាំងពីរអង្គនឹងឯងព្រះអ
ងណាប្រកាយពិចារណាបានល្អល្អអន់សឹងអីទៅហើយនឹងអញ្ចឹងហើយយើងអ្នកមើលធ្វើកំភៃអីណោះហើយបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងកាន់តែច្បាស់នោះកុំភ្លេចតាមដាននៅភាគក្រោយដែលជាភាគបញ្ចប់ទាំងអស់គ្នាណាព្រោះអីភាគនេះគឺបានស្លេបបាត់ទៅហើយមុននឹងបញ្ចប់វីដេអូនេះដែរអេមីនក៏សូមអរគុណទៅកាន់ Fan ដែលបាន Support Admin អ្នកទី1គាត់មានឈ្មោះផានអឿនសង្ឃឹមថាអេមីនអានឈ្មោះត្រូវណាគាត់បានទៅសេថាអរគុណសម្រាប់ PP Admin Cute Fan ម្នាក់ទៀតគាត់មានឈ្មោះលូនសកុនធីតាគាត់បានទៅសេថា I love you Admin តាមដាក់តាំងពីយកទូរស័ព្ទមកឥឡូវហ្នឹងមានខ្លួនឯងមើលហើយក៏នៅតែមើលទៀតអស់ពីកងឯង Admin ចាហើយអ្នកចុងក្រោយវិញគាត់មានឈ្មោះផានប៊ុនហនគាត់បានទៅសេថាបងចេញមួយថ្ងៃពីរភាគទៀតមកអេមីនចង់ចេញរាល់ថ្ងៃដែរតើប៉ុន្តែកំឡុងអេមីនអត់ដល់ទេហើយអេមីនអរគុណអ្នកទាំង3ធំធំមែនតើដែលបានសផតអេមីនណាអេមីនក៏សូមអរគុណទៅកាន់ Fan ផ្សេងៗទៀតរបស់អេមីនផងដែររងចាំជួបជាមួយអ្នកមីថ្ងៃនេះម្ដងទៀតនៅវីដេអូក្រោយខាន់សាមីដាអញ្ញង